សួស្តីមិត្តព្រះកពីអូគីស្មោមានរស្អីខ្ញុំគ្រាន់តែគិតឡើងវិញអំពីបេសកកម្មមើមនាពេលថ្មីនេះរបស់យើងអ្នកស្គាល់ក្រុមអ្នករករំដុំភ្នំទេបាទឃើញទេមានការប្រកួតប្រជែងនេសាទរយៈពេល90នាទីអ្នកឈ្នះបានទទួលរង្វាន់ត្រីមាសនាំប្រមាណដែលធានារកការចាប់ត្រីអូលយមែនហើយមិនមែនអូទេខ្ញុំគឺជាមនុស្សជននេសាទដ៏ល្អម្នាក់ហើយការប្រកួតប្រជែងមិនមានឱកាសច្រើនទេអញ្ចឹងខ្ញុំគិតថាអ្នកស្គាល់ស្យាដែរទេស្យាគឺជាមនុស្សតែម្នាក់គត់ដែលខ្ញុំគិតថានឹងអាចប្រជែងជាមួយខ្ញុំបានក្មេងនោះដឹងរបៀបនេសាទខ្លះៗប៉ុន្តែ5នាទីសន្ទុយរបស់គាត់បាត់គ្មានអ្វីត្រូវឆ្ងល់ទេខ្ញុំតែងតែមានខ្នំបង្អែកបន្ទាប់គឺចុះក្មេងនោះជាម្នាក់ទៅតែចូលក្នុងក្រុមមើមគាត់មិនអាចសុំបេកតដាក់ហុយដូច្នេះខ្ញុំដឹងថាគាត់គ្មានផ្លូវយកឈ្នះខ្ញុំបានទេហើយបន្ទាប់ពីចុះមានអេម៉ានាងមានជំងឺម្យ៉ាងដែលនាងមានការភ័យខ្លាចត្រីម្នាក់នេះក៏ត្រូវបានដោះស្រាយដែរក្នុងរយៈពេល70នាទីការប្រកួតប្រជែងផុតទៅយ៉ាងលឿនហើយត្រីមាសនាំចំណាកគឺចិត្តខ្លាចជារបស់ខ្ញុំហើយមិនដឹងថាក្មេងស្រីឈ្មោះកៃឡាម្នាក់នេះមកពីណាទេនាងគិតតែไปចាប់ត្រីបានជាមួយជោគមួយនៅចុងបញ្ចប់នៃការប្រកួតនោះនាងមានត្រីច្រើនជាងខ្ញុំទៅទៀតដូច្នេះនាងបានឈ្នះរង្វាន់ត្រីមាសនាំសំណាក់ដែលធានារកការចាប់ត្រីហាក់ដូចជានាងបងចាប់បានវាតាំងពីដំបូងមកចឹងអូហូគួរឲ្យអាណិតអ្នកណាតាកៃឡារៀនពីរបៀបនេសាទបែបនោះនៅឯណាមែនហើយខ្ញុំអានខុសកាពីវិស័យថ្ងៃនេះវិញល្អជាងកាឡាទីចំពុក6ខ4ចាត់ថាចូលឲ្យម្នាក់ពិសោធន៍មើលកិច្ចការដែលខ្លួនប្រព្រឹត្តហើយបើឃើញថាល្អនោះនឹងមានហេតុអួតខ្លួនចំពោះខ្លួនឯងផ្ទាល់បើបែបប្រៀបធៀបជាមួយអ្នកដទៃឡើយនៅក្នុងខុសកាពីនេះសាវកពលកំពុងតែប្រាប់យើងឲ្យផ្ដោតទៅលើការងាររបស់យើងហើយក៏ប្រៀបធៀបខ្លួនយើងនឹងអ្នកដទៃព្រះបានធ្វើឲ្យមនុស្សគ្រប់រូបមានលក្ខណៈប្លែកពីគ្នាហើយមនុស្សម្នាក់មានទេពកោសល្យនិងសមត្ថភាពខុសៗគ្នានោះមានន័យថាមនុស្សមួយចំនួនបែរជាល្អជាងនៅក្នុងអ្វីមួយដូចជាការនេសាទមែនណាអូត្រូវហើយខ្ញុំមានន័យថាខ្ញុំពូកែនេសាទជាងអេម៉ាចុកនិងសាក់ប៉ុន្តែបន្ទាប់មកកៃឡាបានធ្វើឲ្យខ្ញុំធ្លាក់ទឹកពេលនោះនាងចាប់ត្រីទាំងឆ្វេងទាំងស្ដាំការប្រៀបធៀបខ្លួនយើងនាំឲ្យមានតែកັບកិរិយាអាក្រក់ប៉ុណ្ណោះបើអ្នកគិតថាអ្នកល្អជាងតាណាម្នាក់អ្នកអាចធ្វើដោយអំនួតម្យ៉ាងវិញទៀតប្រសិនបើអ្នកគិតថាតាណាម្នាក់ល្អជាងអ្នកវាអាចធ្វើឲ្យអ្នកមានអារម្មណ៍សោកសៅនិងច្នៃដូចជាអារម្មណ៍ដែលខ្ញុំមានអារម្មណ៍ចំពោះកៃឡាប៉ុន្តែអ្នកដទៃខ្ញុំបានបង្កើតកំណត់ត្រាផ្ទាល់ខ្លួនជាមួយនឹងជំនឿត្រីដែលខ្ញុំចាប់បានហើយទោះបីជាខ្ញុំមិនបានឈ្នះរង្វាន់ត្រីមាសនាំសំណាងក៏ដោយក៏ខ្ញុំសប្បាយចិត្តយ៉ាងខ្លាំងជាមួយនឹងស្នាដៃរបស់ខ្ញុំដែរជំនួសឲ្យការព្យាយាមធ្វើខ្លួនអបតាជាមនុស្សគ្រប់គ្នាខ្ញុំអាចចែករំលែកចំណេញនេសាទរបស់ខ្ញុំជាមួយជូអេម៉ានិងសាហើយប្រហែលជាកៃឡាអាចចែករំលែកព័ត៌មានចំណុចមួយឬពីរជាមួយខ្ញុំដើម្បីស្វែងយល់បន្ថែមអំពីការបង្រៀនរបស់សាវកពលសូម like និង subscribe Superbook Cambodia លាទាំងហើយទាំងអស់គ្នាបាយបាយ